ហ្នឹងអាត្មាជិះម៉ូតូមកពីរៀនហើយម៉ូតូវាធូកង់ម៉ូតូធូកង់ប្អូនហ្នឹងវាអោសយកទៅប៉ះទៅអាត្មាឈរចាំកន្លែងការ៉ាសាំងហើយចេញពីរៀនម៉ោង9យប់ហ្នឹងញោមហើយពងឲ្យឈរឈររៀងបាំងបាំងបាំងងឹតងឹតងឹតអ្នកឯងហ្នឹងស្រាប់តាដើរមកហ្មងញោមអើយឲ្យរវត់រវន់ហ្មងមកដើរមករវត់បនមកអាត្មាហ្នឹងអ៊ីអ៊ីភ័យផងអីផងហ្នឹងបកពោះភឺមករត់ទៅរកកន្លែងពូលភ្លើងឲ្យភ្លើងមិនម៉េចប្រងចាប់អាត្មាមិនអីកន្លែងភ្លឺដែរមែនណាញោមរត់មែនតាអាហ្នឹងបានចេះអភ័យហើយរៀនជាមួយគ្នាក៏មានដែរញាតញោមរៀនជាមួយគ្នាមានថ្ងៃចាប់តាដៃអែលចុះឡើងហ្នឹងណាអាហ្នឹងយើងឃើញថាអកុសលវិបាកញាតញោមមិនមែនមកពីយើងប្រាថ្នាទេគឺមកតែពីយើងអត់ធ្វើបន់ណាចឹងបើមានមួយអីហើយស្មោះត្រង់នឹងមួយទៅឬអត់ញោមហើយសិក្ខាបទទី3សំខាន់ណាស់សម្រាប់ជីវិតរស់នៅរបស់ញាតញោមក្នុងនាមជាប្តីជាប្រពន្ធណាបើសិនជាប្តីនឹងរក្សាសិក្ខាបទទី3នឹងបានណាប្រពន្ធអត់ភ័យព្រួយទេពិសេសនឹងមិនភ័យខ្លាចអេតអត់ក្រេតក្រោបនឹងតងញោមឬអត់ញោមហើយញាតញោមខ្លះក៏ថាឆ្លងអីអេតហ្នឹងហីឆ្លងអេតឆ្លងអត់ហ្នឹងជាច្រើនហ្នឹងក៏ថាមកពីអញ្ចេះមកពីអញ្ចោះតែអាត្មានិយាយតែមួយទេញោមនិយាយតែមួយទេឆ្លងអេតមកពីដាច់សិលហ្នឹងមកបើអត់ដាច់សិលអត់ដាច់អីអត់ចូលអេតទេឆ្លងពួកអេតមិនមែនឆ្លងមកពីជន់ពេណតែណាញោមពីណាគេដើរជន់ពេឆ្លងចងពេពីណាគេដើរជន់ពេឆ្លងអេតហ៎មកពីដាច់សិលហ្នឹងឬអត់ណាបើសិនតែយើងស្មោះត្រង់មួយនឹងមួយមិនព្រួយឆ្លងអេតទេអាហ្នឹងធម៌ព្រះញាតិញោមគិតឲ្យមែនទែនពេលខ្លះនិយាយចឹងទៅវាហាក់បីដូចជាពិបាកស្ដាប់ប៉ុន្តែបើសិនជាយើងគិតឲ្យមែនទែនទៅធម៌ព្រះគឺព្រះអង្គសម្ដែងយ៉ាងហ្នឹងញាតិញោមថាបើសិនជាយើងស្មោះត្រង់ជាមួយគ្នាវាភ័យអីទៀតវាពិបាកតការពីអីញាតិញោមម៉ាយណាញោមអញ្ចឹងបកគលអ្នកសមាទានសិលសិក្ខាបទទី3នេះបានជាប់លាប់ល្អមាំទាំហ្នឹងអត់ភ័យរឿងច្រើនណាស់អត់ភ័យរឿងឆ្លោះគ្នាក្នុងក្រុមគ្រួសារអត់ភ័យខ្លាចវិនាសទ្រព្យអត់ភ័យខ្លាចឆ្លងរោគអត់ភ័យខ្លាចបែកបាក់គ្រួសារឆ្លោះគ្នាចង់ក្រោយអត់ភ័យខ្លាចកើតទៅជាខ្ទើយទេលឺទេញោមអាហ្នឹងអញ្ចឹងដាក់តន់ទេណងហ្នឹងអញ្ចឹងញាតិញោមក្រសាលនេះអាត្មាសម្ដែងច្រើនហើយរឿងសាលនេះញាតិញោមត្រូវរក្សាត្រឹម5ហ្នឹងក៏ល្អដែរញាតិញោមត្រាំបាណាតិបាតមិនសម្លាប់សត្វអតតនីទានមិនលួចទ្រព្យគេហើយញាតិញោមថាកណាមដែលលួចផងពេលខ្លះញោមលួចឲ្យដឹងខ្លួនទេមែនណាញោមតាអាត្មានិយាយឲ្យសុចចាញ់ឡូវប៉ះមានប៉ះឡូវអ្នកខ្លះលួចគេឲ្យដឹងខ្លួនឯងថាកំពុងលួចគេហើយស៊ីភ្នែកអញ្ជិញក៏លួចគេដែរកុំច្រឡំណាអ្នកឮអីញោមលួចដូរឲ្យនឹងស៊ីភ្នែកអញ្ជិញសឹកតែលួចគេទាំងអស់ស៊ីតែមួយខំក៏ដាច់សល់ដែរញោមកុំថាមួយខំអត់អីលឺអត់ឮអត់អាណាបើថាមួយគីឡូ10ខំក៏មក8អីញោមអើយប្រយ័ត្នសល់ណាញោមអាឡាញ់ហ្នឹងសត្វតែដាច់សល់ទាំងអស់ហើយដូចឧទាហរណ៍ថាលក់អីលក់ស្បែកជើងអីចឹងឆ្នាំណាមួយនោះអាត្មាទិញតំណប់ជើងនៅអីមិននិយាយផ្សារទេកុំនិយាយផ្សារញោមមានអ្នកលក់ស្បែកជើងអត់ដល់ញោមស្មាតេញតំណប់ជើងទៅតេញនឹងភាសាហើយនិយាយថ្មដែរចេះតអីគេអត់ចេះតថ្លៃអីទេតើដល់សួរញោមតំណប់ជើងនេះមកគូប្រហែលគាត់ថា $15ដុល្លារដូចគុណត
ថាពេលអាត្មាអត់ចេះតញឹមញុំញឹមញុំនៅអេនអនអេនអនហ្នឹងក៏ថាអត់អីគុណឥឡូវកណាមិនលក់15ឯងកណាលក់យកតែដើមឯង10ដុល្លារនេះគុណយកព្រោះកណាអ្នកធ្វើប៉ុនដែរហើយលោកឆាប់ជឿញោមឬតែគេធ្វើប៉ុនដែរជឿមិនជឿហ្នឹងគេឲ្យលុយគេប្រុស10ដុល្លារបោកមកវត្តវិញហ្នឹងមួយអង្គទៀតទិញអាមកូដូចគ្នាដែរគេសួរថាទិញដំណប់ជើងហ្នឹងទិញប្រមាណមួយថងទិញចំគេធ្វើប៉ុនដែរគុណណៃមើលគេលក់តែ10ដុល្លារគេអត់កោទេគេថាអញ្ចឹងណាគេអត់កោលោកទេស្រាប់តែទៅលោកថងកណាគេកោតែគេលក់ឲ្យតែ8រៀលចឹងចឹងឯងឡើងជឿបណ្ដោយអ្នកលក់ឲ្យខ្ញុំទាំងដាច់សិលហ្នឹងខ្ញុំអាហ្នឹងអត់នៅទេសិលហ្នឹងហើយអ្នកខ្លះទៀតលក់ឲ្យចឹងលក់តំណប់ជើងអញ្ចឹងប៉ះតែចាំអ្នកចេះតឲ្យអញ្ចឹងទៅយកមក10ដុល្លារអញ្ចឹងទៅកាត់20ដុល្លារដើម្បីចំណេញហើយតែដល់ពេលគេត15ដុល្លារចង់ចំណេញច្រើនពេកគាត់ថាលក់មិនបានខ្ញុំយកមក15ហើយហ្នឹងតែតាមពិតអាចយកមកតែ10ដុល្លារសោះអាហ្នឹងក៏ដាច់ដែរបើគេព្រមយក15ដុល្លារហ្នឹងអើបើគេព្រមយកតោះថាខ្ញុំដាច់17ហើយខ្ញុំថាលក់មិនបាន15ដុល្លារខ្ញុំដើមខ្ញុំយកមកហ្នឹងតាមពិតខ្ញុំយក10ដុល្លារមកទេបើខ្ញុំព្រមលក់តែ17ដុល្លារអា2ដុល្លារហ្នឹងខ្ញុំច្បាក់គេអ្ហាតើអត់ដាច់សិលហើយតែខ្ញុំអាត្មាបរិញ្ញលក់អត់ឲ្យដាច់សិលលើអីខ្ញុំបើលក់ចង់អត់ឲ្យដាច់សិលឧទាហរណ៍តែខ្ញុំយកតំណប់ជើងមកគូមក10ដុល្លារហើយខ្ញុំកាត់15ឬក៏20កាត់ប្រមាណកាត់ច្រើនតែខ្ញុំតែបើគេថាឥឡូវ15ដុល្លារលក់ទេ15ដុល្លារលក់ទេខ្ញុំមិនបាច់និយាយថាខ្ញុំយកមកប៉ណ្ណេះយកមកប៉ណ្ណោះទេគ្រាន់តែប្រាប់គេថាខ្ញុំលក់អត់បានទេប៉ណ្ណេះខ្ញុំលក់បានតែប៉ណ្ណេះ15ដុល្លារខ្ញុំលក់មិនបានទេតែខ្ញុំលក់16ដុល្លារបានប៉ណ្ណឹងគេព្រមក៏មិនអីគេមិនព្រមក៏មិនអីដែរតែបើខ្ញុំហ៊ានតែចេញថាលក់មិនបានយកមក15ហើយស្រេចហើយយើងដាច់ទាំងសិលក៏ហក់ទៀតឮហើយខ្ញុំចេះឥឡូវចេះលក់នៅចេះហើយកុំឲ្យដាច់សិលពោះញាតិញោមពុទ្ធបរិស័ទពធរបស់ព្រះសម្មាសម្ពុទ្ធមិនបរៀនឲ្យញាតិញោមនឹងឈប់រស់ស៊ីឯណាអនាថបណ្ឌកសទ្ធិញាតិញោមសោតាបណៈបុគ្គលអរិយបុគ្គលឋានៈទី1ប៉ុន្តែលោករស់ស៊ីជាងញាតិញោមផងឈ្មោះរតេសលោកតរស៊ីស្រុកក្រៅម្ដង500រតេសឯណោះតរស៊ីអញ្ចឹងយើងគ្រាន់តែថាដឹងទៅយើងរស់ទីយើងតាមសមាជីវោអញ្ចឹងទៅកុំកុហកកុំលួចកុំអីអញ្ចឹងណាអាហ្នឹងអញ្ចឹងប្រហែលជាមានលួចណោះមិនមែនញាតិញោមនៅនឹងទេតែគ្រាន់តែថាពីក្មេងមកអញ្ចឹងណាធ្លាប់ម្ដងមកកាលអញ្ចឹងឥឡូវនេះបើថាដឹងហើយក៏យើងសង្រួមមួយទៀតសិលទី3ហ្នឹងកាមេញាតិញោមនេះអាកាមេហ្នឹងឯងកន្លែងថ្មលើកឡើងមិញអញ្ចឹងប្រពន្ធទឹកភ្នែកដេកយំរាល់យប់ក៏ដោយសារប្តីសម្បូរអាកាមេហ្នឹងដែរឬអត់នឹងដោយសាររឿងក្បត់ចោះឡើងមាន2មិនគ្រប់មាន3មិនស្កប់មាន10មិនស្កល់ហ្នឹងណាកាលនៅផ្ទះស្បូវតបូលធ្លុះធ្លាយគិតថាមិនងាយបានប្តីដូចបងយប់ភ្លៀងពេលណាអោបអូនត្រសងពេលឈឺម្ដងបងអត់នន្ត្រាកាលគ្រាក្រស្រីល្អបងនៅឯណាអញ្ចឹងណាញោមគេពោលគេហ៎គេពោលអាក្រោមដំណាក់ទឹកភ្លៀងម្នាក់ឯងតក់តក់តក់នឹងកាលគ្រាក្រស្រីល្អបងនៅឯណាអាហ្នឹងទេរុនស្ត្រីញាតញោមណាតែបើយើងមានសិល
គ្រួសារមានសេចក្តីសុខញាតិញោមអត់មានបបាក់អីទេមួយទៀតហ្នឹងគឺមុសានិយាយកុហកកុហកហ្នឹងញាតិញោមកុំគិតថាកុហកលេងមិនដាច់សិលណាអាលេងហ្នឹងក៏ដាច់សិលដែរតែគ្រាន់តែថាវាតោសតិចហើយនឹងតោសច្រើនតែប៉ុណ្ណឹងតែបើថាអត់ដាច់សិលណូឮហ៎ញោមអត់ដាច់សិលគឺគ្មានផ្លូវទេអ្នកអើយប្រាប់ឲ្យដឹងណាកុហកលេងក៏ដាច់សិលដែរដូចតែកុហកចៅយំលំស្ងាត់អីអត់អត់ស្ងាត់ឆ្មាអោមកខាំឥឡូវអញ្ចឹងចឹងមកក៏ហក់ចៅអានឹងដាច់សិលណានឹងមួយទៀតសូរាញាតញោមស្គាល់សូរាទេញោមសូរាហ្នឹងស្អីទៅគ្រឿងសវាំងណោះអាហ្នឹងគេថាសូរាមេរយៈតើគេញោមនោះក៏ថាកណាមែនផឹកស្រាណាកណាខិតផឹកវយាហ្នឹងអញ្ចឹងទៀតពាក្យថាសូរាហើយនឹងមេរយៈហ្នឹងរូបទាំងសូរាហើយនឹងគ្រឿងផ្សំរបស់សូរាសូមមិនតែថ្នោតជូក៏ឋិតនៅក្នុងមេរយៈដែរញោមអត់រួចខ្លួនទេហើយញោមខ្លះទៀតគាត់ថាគាត់សំសិលត្រឹមតែ4សិនបានហើយຕົកមួយក្រោយសិនចេះអញ្ចឹងទៀតណោះព្រះឯណាបរៀនសំសិលតែ4ណាញោមមានទេញាតិញោមហើយគាត់មែនណាញាតិញោមអាត្មាទៅឲ្យសិលសូត្រឲ្យលូច្បាស់ច្បាស់ចែញោមអើយបាណាទេបាតាវេរមណីសខាបទាំងសមាទិយមេសូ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 ដល់អាសូរាមេរយៈនឹងស្ងាត់ជ្រាចុងក្រោយអាត្មាសួរគាត់ថាញោមមិនបានសូត្រដល់ទី5គាត់ថាលះអត់តាន់ដាច់ទេគុណត្រឹម4នឹងសានបានហើយអញ្ចឹងទៅអាហ្នឹងគាត់ថាតែមិនដែលមានពីណាគេសុំសិល4ញោមតែញោមខ្លះសុំដល់5ដែរតែដល់ផ្ទះវិញសល់តែ3កន្លះឯទេមិនសល់ដល់4ទេជ្រុះតាមផ្លូវអស់ញោមខ្លះហ្នឹងជ្រុះជាមួយក្តាមតាមភ្លឺស្រែអីក៏តែមានដែរមែនញោមខ្លះជ្រុះសល់ជ្រុះសល់តាមភ្លឺស្រែញោមមកពីសុំសល់វិញហ្នឹងទៅសុំសល់ដាក់បាយមកស្រាក់ពេញអាស្រាក់យាយមិនតូចទេណាញោមអាហ្នឹងដាក់ស្រាក់ពេញទៅបាយបោកមកវិញសុំសិលហើយសិតតែ5ពេញបឹបមកហ្នឹងហើយបាយអស់រលិញហើយវាស្រាក់លះបងអស់ហើយស្រាប់តែដើរមកវិញអាខែក្តឹកដើរអស់ខែពិសាដើមឆ្នាំណាភ្លៀងមក1មេ2មេហ្នឹងក្តាមឡើងលើភ្លឺស្រែអាក្រងធំធំតាគៀបធំធំណូដើរមកឃើញក្តាមអញគិតយកសិលឬក៏យកក្តាមណោះថ្ងៃនេះញោមអញយកសិលឬយកក្តាមវិញដើរហួស2 3ចាហានហើយណាបោកអីអានេះក្តាមតាគៀបធំធំណាវៃបោកវិញកិតយកមកចាប់ដាក់ក្នុងស្រាក់ហ្នឹងមកស្រាក់មកថតមួយមកថតមួយដាក់មកដល់ផ្ទះហ្នឹងដឹងធ្វើម៉េចបើអញសម្លាប់ក្តាមហ្នឹងវាដាច់សិលតែបើអញលែងក្តាមវានៅសិលតែវាអស់ក្តាមកិតចុះកិតឡើងទៅអស់វិន័យជ្រៅដោយកាច់គេរកវិធីគេណាញោមធ្វើកិច្ចកម្អោយដាច់សិលចាំមើលកិច្ចរបស់យាយក៏ដាំទឹកក្តៅញោមអាឆ្នាំងប៉ុណ្ណេះហ៎ដាំទឹកក្តៅមកហើយក៏ដាក់អាសៃខ្វែងជា4ដោយតាក៏ធ្វើអាចំឡងរបស់គាត់ចឹងណាហើយក៏ឲ្យក្តាមហ្នឹងដើរឆ្លងដាំទឹកពុះគ្រុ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 គ្រ
អាឈើដែលយើងដាក់នៅហ្នឹងឈ្មោះតែឯងមិនមានកម្មពៀជាមួយយើងទេរួចខ្លួនទៅហើយក្តាមតូចតូចញោមដើរវាបានតែបន្តិចធ្លាក់ប្រងអើឯងវាមានពៀជាមួយអញអញ្ចឹងទៅតែឯងហ្នឹងមានណាចៅណានៅជាមួយទេតែឯងហ្នឹងអាកសែងពៀនេះក៏មកនៅស្មានហ្នឹងមិនតន់ទៅណាទេនៅហ្នឹងប្រង3 4អញ្ចឹងទៅអាក្រោយមួយក្រោយគេហ្នឹង
វាតាគៀបធំធំជើងធំធំហ្នឹងដើរមិនបានប្រមាណដើរទៅវាផត់ទៅផត់ហ្នឹងនឹងនិយាយគាត់ថាម៉េចអត់គាត់អត់ព្រមគាត់ថាឯងជើងធំជាងគេត្រូវដើរពីរដងចាំដាក់គ្នាម្ដងទៀតញាតិញោមដាក់គ្នាម្ដងទៀតក្តៅជើងធ្លាក់ប្រោងអើឯងមិនរួចខ្លួនទេមានពីជាមួយយើងដែរហើយយើងចឹងចឹងអីញោមមើលសិលសិលអី3កន្លះអីទេសិលសិលហ្នឹងចឹងសិល5ហ្នឹងញាតិញោមត្រូវរក្សាឲ្យបានណានៅក្នុងអត្តភាពជាមនុស្សនេះបើសិនជាយើងមានរូបរាងជាមនុស្សតែខ្វះសិលហៅថាមនុស្សមិនពិរោះទេត្រីក្រមល្អស្រស់ព្រោះមានស្រកាបាក់សៃបាក់សាល្អព្រោះលោមារាត្រីល្អស្រស់ព្រោះមានចន្ទ្រាឯមនុស្សពិតសោភាព្រោះមានសិល5អនុមោទនីអត់មានសិល5ចង់សោភាតែឈ្មោះទេញោមឬអត់ទោះបីជាឈ្មោះសោភាអត់សិលมันអាចសោភាបានទេញោមឮហ៎សោភានឹងប្រែថាល្អអ្នកខ្លះហ្នឹងឈ្មោះតាសោភាតែឈ្មោះហេតាអត់សិលគ្មានសោភាទេឬហ៎មានដល់ទៅហ្នឹងហ៎មានក៏មានអាត្មាមិនថាញោមភានៅនេះទេណោះញោមថាកន្លែងផ្សេងទេនៅនេះសិតតែមានសិលហើយលោកទៅមិនទៅផត់មិញទេអញ្ចឹងញាតិញោមត្រូវរក្សាសិលចម្រើនបុណ្យកុសលឲ្យបានល្អមែនតែនទៅហ្នឹងក្រសិលអាត្មានិយាយរឿងសិលឲ្យច្រើនអញ្ចឹងទៅចុងក្រោយហ្នឹងក្រតិដ្ឋិនេះដែលអាត្មានិយាយពីតិដ្ឋិសម្មញ្ញតាអ្នកមានតិដ្ឋិដូចគ្នាដូចញាតិញោមកូនចៅក្រុមគ្រួសារទាំង7គ្រួសារហ្នឹងបើកុំតែមានតិដ្ឋិដូចគ្នាស្មានតបុណ្យហ្នឹងកើតឡើងញាតិញោមអ្ហ៎មែនញាតិញោមមែនហើយដោយញាតិញោមមករោងបន់ហ្នឹងបើកុំតែមានតិដ្ឋិគឺសមាតិដ្ឋិដូចគ្នាទេម្លេះម៉ាក់ស្មានដល់បានមកស្ដាប់ធម៌ទាំងអស់គ្នាហ៎ឮហើយញោមហ្នឹងកុំតែមានសមាតិដ្ឋិដូចគ្នាទេបើអត់សមាតិដ្ឋិហ្នឹងលោកទេហ្នឹងមិនចៃស្ដាប់ទេគេទៅស្ដាប់អាបត់ចម្រៀងណានៃក្ដុំក្ដាងរាំ3អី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 3ឆ្កែចូលរាំអីណាណោះគេសប្បាយសឹងអីណាញោមណោះចឹងញាតិញោមត្រូវដឹងថាយើងអាចធ្វើបន់បានថ្ងៃនេះយើងអាចជ្រះថ្លាបន់បានថ្ងៃនេះដោយសារតែយើងមានសិលណាញាតិញោមណាមានតិដ្ឋិមានសមាតិដ្ឋិហើយដោយញាតិញោមនឹកឃើញមេដាបៃតាអ្នកមានគុណអ្នកបានធ្វើសក្តីល្អមកលើយើងសັບគ្រប់បែបយ៉ាងតាំងតើពីយូរហើយក្តីហ្នឹងក៏នៅអត់ផ្លេចដែរញាតិញោមដោយញោមមកបាសិកាអីសៀកបួយនេះស្លាប់ដល់ទៅ28ឆ្នាំហើយកូនគេអត់ផ្លេចទេញោមណោះហ្នឹងបើកូនអត់មានសមាធិទេគេផ្លេចអស់ហើយគេយកធៀបទៅដាក់វត្តហ្នឹងហិញសួយលោកនេនយកកវែងចោលក្នុងទឹកស្រះបាត់ហើយហើយអាត្មាបានតែដឹងរឿងហ្នឹងមកវិញខ្លួនឯងធ្លាប់យកមកគេកវែងចោលវាក្មេងខ្លាចខ្មោចនៅស្រុកកំណើតទេញាតិញោមនៅពោធិសាត់ដល់ហើយនៅកត់អាត្មាហ្នឹងកត់ហ្នឹងពីមុនផ្ទះគេចងកញាតិញោមតែខ្មោចចងកហើយគេអត់ហ៊ាននៅក៏យកមកឲ្យលោកនៅគេថាលោកអត់ខ្លាចខ្មោចពីណាថាលោកអត់ខ្លាចខ្មោចហ្នឹងតែធោះកាលនោះចាំបានច្បាស់ហ៎ញោមរៀនបត្រៃបដកអានបត្រៃបដកលោកគ្រូដាក់កំណត់ថាអានបត្រៃបដកមួយយប់ឲ្យបាន50ទំព័រចាំសឹងហើយពងតាអានរៀងចូលតួព្រោះផងញាតិញោមមើពងតាអានព្រោះស្រាប់ទៅលោកគ្រូចោះទៅក្រោមបាត់មាននៅឯណាហក់ប្រុចដែរហ្នឹងទុកបីដកចោលលើកត់ហ្នឹងទៅហើយពេលថ្ងៃមួយហ្នឹងលោកគ្រូមកសូត្រមន្តនៅម្ពិញហើយអាត្មានៅកត់ហ្នឹងម្នាក់ឯងហ្នឹងហើយ
ហើយហើយក៏ដល់វាសបោញាតិញោមកន្លែងដាក់ធៀបមកបន្ទប់នឹងដាក់ធៀបហ្នឹងក្រុងក្រាំងក្រុងក្រាំងអាត្មាមែនថាក៏ដល់ណាថាខ្មោចលងឯងឡើងធៀបហ្នឹងក៏វែងចោលខ្ទេចអាហ្នឹងបាននឹកឃើញខ្លួនឯងអញ្ចឹងញាតិញោមខ្លះម្ដាយស្លាប់ឪពុកស្លាប់ហ្នឹងយកទៅដាក់វត្តដាក់វត្តហ្នឹងដាក់ឲ្យស្រួលបួលទៅណាញោមយកទៅផ្ញើព្រះគ្រូចៅអធិការទៅលោកបួសចាស់យូរមិនសូវខ្លាចតែផ្ញើលោកនេននេះហ្នឹងវើវឹកហើយដូចនេនលើអាត្មាពីដើមហ្នឹងយកកវែងចោលខ្ទេចនឹងតាមពិតមិនមែនខ្មោចណាញោមក៏ដល់រត់ហ្នឹងតែយើងក្មេងក្មេងខ្លាចញាតិញោមតែអាត្មានិយាយនេះមិនមែនថាមិនទេតែគាត់ថាយើងអូគិតតិចទៅណាញោមអាងតិចហ្នឹងអាងនិយាយធៀតម៉ែហ្នឹងដាក់វត្តឲ្យម៉ែស្ដាប់ធោះដាក់បើមិនបានបើដុតឆេះខ្ទេចឲ្យហ្នឹងមើលគិតតិចមើលញោមប្រហែលអ្នកខ្លះហ្នឹងគេមិនតាំងដុតផងនៅរស់តឡាំងឡាំងតិចកណៅភ្នែកកណៅអាយុជីវិតនៅឲ្យតឡាំងឡាំងមិនចេះស្ដាប់ធោះផងប្រហែលគេដុតខ្ទេចហើយចេះស្ដាប់ធោះទៀតញាតិញោមគិតតិចមើលអ្នកខ្លះអញ្ចឹងថាយកម៉ែទៅដាក់វត្តឲ្យម៉ែស្ដាប់ធោះស្ដាប់បើមិនដុតសល់ឆ្អឹងហ្នឹងស្ដាប់ធោះទល់តែមានតិចហើយញាតិញោមគិតមើលតិចហ្នឹងមានតិចហ្នឹងវាទាល់តែមានចិត្តថ្លើមទៀតបានដឹងត្រឹមតែស្លាប់ដេកស្ដោគេមិនទាន់ដុតស្ដាប់បានផងប្រហែលគេដុតខ្ទេចសល់ឆ្អឹងឲ្យស្ដាប់ធោះចេះតែនិយាយមកខ្លាចម៉ែមិនចេះថានេះណោះញោមអីញាតិញោមអីរឿងមួយទៀតអ្នកខ្លះហ្នឹងមិនហ៊ានទុកដាក់ម៉ែលើផ្ទះទេក្រែងលោអញ្ចេះក្រែងលោអញ្ចោះហើយគេខ្លះគេថាខ្លាចចៅខ្លាចកូនគេខ្លាចម៉ែខ្លួនឯងសងខ្លាចឯងខ្លាចណោះញោមម៉ែអោខំរោដីទាំងឡោទាំងឡោទិញដីទាំងឡោទាំងឡោធ្វើផ្ទះទាំងល្វែងទាំងល្វែងបើប៉ណ្ណាណីហើយគ្រាន់តែគាត់ស្លាប់ទៅដាក់ធៀបគាត់មួយទៅដែរមែនទេអឺសត្វតែគាត់រោតាណោះញោមទុកទៅគ្រាន់តែនឹកឃើញខ្លះគាត់តែនឹកឃើញដល់20 30ឆ្នាំនៅតែនឹកឃើញយកមកធ្វើបន់អញ្ចឹងខ្លះដែរណាមែនមែនអ្នកខ្លះហ្នឹងយកទៅຕົកវត្តយូរយូរបានតែ5 6ឆ្នាំឆ្នាំខ្លះខានឆេតឆោតឆេតឆោតចុះឡើងចុះឡើងទៅយូរយូរផ្លេចម៉ែបានពីមុនហ្នឹងបានចូលចូលឆ្នាំទៅម្ដងភ្ជុំទៅម្ដងកឋិនទៅម្ដងថ្ងៃមួយចុះឡើងចុះឡើងទៅជុំអត់បានទៅរវល់ចាំចូលឆ្នាំចូលឆ្នាំជាប់រវល់ចាំភ្ជុំចាំចុះចាំឡើងម៉ែបាត់ធៀបហ្នឹងមិនដឹងទៅដល់ណាអាហ្នឹងវាអញ្ចឹងបើយើងຕົកនៅផ្ទះទៅវាអត់មានចង្រៃអីទេនឹកឃើញបោះសម្អាតយកមកលាងទឹកវាតាមពិតយើងយកមកលាងទឹកយើងមកបោះសម្អាតម៉ែនៅតែមិនដឹងអញ្ចឹងទុកវត្តក៏ម៉ែមិនដឹងទុកនៅផ្ទះក៏ម៉ែមិនដឹងទុកនៅវត្តក៏ម៉ែមិនថាទុកនៅផ្ទះក៏ម៉ែមិនថាដែរតែអ្វីដែលយើងត្រូវថាហ្នឹងគឺយើងទុកនៅផ្ទះគ្រាន់តែបានរលឹកនឹកឃើញម៉ែហើយយកមកបោះសម្អាតនឹកដល់គុណគាត់វាបានបន់យើងទេតោះនេះញោមមិនមែនបានបន់ម៉ែទេបានបន់យើងទេនឹកឃើញម៉ែទៅ